បាទសូមជម្រាបសួរទូតទាំងជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទងួនស្ពាក់ត្រាសូមស្វាគមន៍មកកាន់កម្មវិធីសេដ្ឋកិច្ចថ្ងៃនេះបាទបាទនៅក្នុងថ្ងៃនេះដែរយើងផ្ដើមរឿងដំបូងពាក់ព័ន្ធទៅនឹងគម្រោងអភិវឌ្ឍកំពង់ផែទឹកជ្រៅក្រុងព្រះសីហនុគឺថារដ្ឋមន្ត្រីនៃក្រសួងសាធារណការនិងដឹកជញ្ជូនបានអះអាងជាថ្មីម្ដងទៀតថាគម្រោងអភិវឌ្ឍកំពង់ផែទឹកជ្រៅក្រុងព្រះសីហនុនឹងសាងសង់ចប់សព្វគ្
េតកន្លះអាចឲ្យនាវាប្រមាណ 93% នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកអាចចូលចតបាននិងអាចលើកដាក់ទំនិញបានយ៉ាងងាយឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានគូបញ្ជាក់ថាក្នុងពេលជាមួយគ្នារាជរដ្ឋាភិបាលក៏កំពុងរៀបចំសាងសង់កំពង់ផែមួយទៀតជម្រៅ14ម៉ែត្រកន្លះនិងក៏កំពុងសិក្សាផងដែរនៅការកសាងកំពង់ផែជម្រៅទឹក16ម៉ែត្រកន្លះជំហានទី2និងជម្រៅ17ម៉ែត្រកន្លះជំហានទី3ដែលអាចឲ្យមានការដឹកទំនិញពីកម្ពុជាទៅអឺរ៉ុបសហរដ្ឋអាមេរិកនិងទៅទូទាំងពិភពលោកដោយមិនចាំបាច់មានការផ្ទេរទំនិញពីកប៉ាល់តូចទៅកប៉ាល់ធំនោះដែរកំពង់ផែទឹកជ្រៅនៅក្រុងមេសេនុនឹងសាងសង់ចប់សព្វគ្រប់នៅឆ្នាំ2025នៅកំពង់ផែទឹកជ្រៅមួយទៀតដែលមានជម្រៅទឹក14មេកាឡាអាចឲ្យនាវាប្រហែលជា 93% នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកយើងនេះអាចចូលចតនៅកំពង់ផែយើងបានពេលជាមួយគ្នានេះកំពុងរៀបចំសាងសង់14មេកាឡាយើងក៏បានសិក្សាកំពង់ផែនៅកំពង់ក្រុងអាស៊ីនុដែលមានជម្រៅ16មេកាឡាជំហានទី2និង17មេកាឡាជំហានទី3ដែលអនុញ្ញាតឲ្យយើងនេះដឹកទំនិញពីកម្ពុជាទៅអឺរ៉ុបពីកម្ពុជាទៅសហរដ្ឋអាមេរិកទៅទូទាំងពិភពលោកដោយមិនបាច់ឆ្លងកាត់ផែផ្សេងលើកពីកប៉ាល់តូចដាក់ទៅកប៉ាល់ធំទេយើងអាចដឹកត្រង់តែម្ដងនេះជាផែនការរបស់យើងតាក់ទងនឹងកំពង់ផែសូមជម្រាបថាកន្លងមកក្រុមហ៊ុនចុះបញ្ជីកំពង់ផែស្វាយ័តក្រុងព្រះសីហនុបានកំណត់ការពិភាក្សាសាងសង់ស្ថានីយ៍កំពង់ផែទឹកជ្រៅដល់ពាក់កណ្ដាលឆ្នាំ2022ដោយការសាងសង់គ្រោងនឹងចំណាយពេល3ឆ្នាំការស្ថាបនាកំពង់ផែនេះត្រូវបានគេប៉ាន់ស្មានថាមានតម្លៃ218លានដុល្លារដែលនឹងមានប្រភពតាមរយៈជំនួយអភិវឌ្ឍផ្លូវការ ODA ពីប្រទេសជប៉ុនជំវិញគម្រោងអភិវឌ្ឍកំពង់ផែទឹកជ្រៅនេះលោកអង្ញាសិនចន្ទធីប្រធានសមាគមភស្តុភារកម្មកម្ពុជាបាននិយាយថាការកែលម្អកំពង់ផែនេះនឹងឆ្លើយតបទៅនឹងតម្រូវការថ្មីនៃវិស័យដឹកជញ្ជូននៅកម្ពុជាលោកញ៉ាអះអាងបន្ថែមថាការនាំចេញទំនិញដែលភាគច្រើនជាសម្ភារបំពាក់និងផលិតផលកសិកម្មបានកើនឡើងដែលទាមទារឲ្យមានសមត្ថភាពធ្វើឲ្យប្រសើរឡើងនៅកំពង់ផែនិងការធ្វើឲ្យប្រសើរឡើងនៅច្រកទ្វារអន្តរជាតិ